ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាមកហើយទីបំផុតបត់ដួលកង់ច្រៀងដោយខេមចាញ់មិញហើយពិសេសនិពន្ធដោយយ៉ាងចាននីតាទៀតពីរោះកប់ហ្មងដល់ថ្នាក់ ចាសសូមបញ្ជាក់ឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី1ខែមីនាឆ្នាំ2022កន្លងផុតទៅថ្មីថ្មីនេះទស្សនិកជននិងអ្នកប្រើប្រាស់នៅក្នុង ញ៉ែដាច់ញ៉ែដាច់បានចូលផលិតកម្មដ៏ធំកាឡាក់ស៊ីនវត្រាជាផ្លូវការហើយក្នុងនោះលោកសាក់ធិរិទ្ធអ្នកនិពន្ធក្នុងផលិតកម្មនេះបានបញ្ជាក់បន្ថែមថាស្វាគមន៍សមាជិកថ្មីកញ្ញាយ៉ងចានីតាអ្នកនិពន្ធមេឡូឌីនិងទំនុកច្រៀងមកកាន់កាឡាក់ស៊ីនវត្រា លោកមកដល់ម៉ោងជាង2រសៀលនាថ្ងៃទី9ខែមេសាឆ្នាំ2022ខាងផលិតកម្មកាឡាក់ស៊ីនវត្រាបានបញ្ចេញចម្រៀងមួយបទទៀតហើយសម្រាប់តនច័ន្ទសីមាពិសេសជាការនិពន្ធមេឡូឌីនិងទំនុកច្រៀងដោយកញ្ញាយ៉ងចានីតាតែម្ដងក្រោមចំណងជើងថាដួលកង់រួមជាមួយការនិពន្ធបទភ្លេងដោយតឹមពុត្រី អត់តនអត់ទេលោកមកដល់ម៉ោងជាង8យប់នាថ្ងៃដដែលខាងផលិតកម្មបានបញ្ចេញបទនេះដដែលតែជាការបកស្រាយដោយខេមពេញម្ដងពិតជាអែមនិងតេទៀងខ្លាំងណាស់ពិសេសសំឡេងស្អករបស់តារារូបនេះរឹតតែស៊ីទៅនឹងបទចម្រៀងនេះថែមទៀតផងដល់ថ្នាក់ធ្វើឲ្យអ្នកគ្រប់គ្រង មិនតិចអ្នកទេនាំគ្នាសរសើរត្រង់ៗថាពីរោះខ្លាំងណាស់អៃដលអឹមវីល្អល្អមើលកប់កប់អឹមវីមានគុណភាពល្អសំឡេងក៏ពីរោះវ៉ាវពិតជាពីរោះខ្លាំងណាស់ទាំងបាត់ប្រុសទាំងបាត់ស្រីបងស្រីយ៉ាងចានីតានិពន្ធបាត់ផ្លូវណាទៅផ្ទះម៉ែក្មេកឥឡូវមកនិពន្ធបាត់ដួលកង់ អោយបងខេមអេមមិនចាញ់បាត់មុនទេវ៉ាវពីរស់ណាស់ថ្ងៃនេះកាឡាក់ស៊ីទម្លាក់3បាត់តែម្ដងជាតិណាស់ថ្មីទៀតហើយអាយដល់ពីរស់ណាស់ចាស់ហើយអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា